ជម្រាបសួរបងប្អូនទាំងអស់គ្នាម៉ាយយប់មិញបងប្អូនណាខ្លះដែលអង្គុយទស្សនាបណ្ដាលដាច់យប់យប់មិញជាការប្រកួតដ៏ជោគជ័យហើយជាការប្រកួតដណ្ដើមខ្សែក្បាត់3ខ្សែនៅទឹកដីប្រទេសបារាំងក៏មានការប្រកួតដណ្ដើមឡានផងដែរគ្រាន់តែលក្ខខណ្ឌនៃការប្រកួតដណ្ដើមឡានតរតែប្រកួត4ប្រកួតហើយការប្រកួតនៅឯហាទឹកដីប្រទេសជប៉ុនគឺ3ប្រកួតអញ្ចឹងមានន័យថាការប្រកួតនៅមកក្រៅប្រទេសកាលពីម្សិលមិញថ្ងៃទី2មិថុនាឆ្នាំ2024ហ្នឹងគឺជាការប្រកួតមកក្រៅប្រទេសរហូតដល់9គូក្នុងថ្ងៃតែមួយបាទអាចថាជាប្រវត្តិសាស្ត្រដែរសម្រាប់គុនខ្មែរដែលតែប្រកួតនៅក្រៅប្រទេសហើយច្រើនគូបែបនេះការប្រកួតតារាងខ្សែវត្តដល់តែ4ខ្សែមកជប៉ុន1ខ្សែបារាំង3ខ្សែជប៉ុនក៏ទទួលបានខ្សែវត្ត1ខ្សែគឺឡាវសានិតក៏ធ្វើបានល្អអ៊ុយត្រិតចាញ់បន្ទុកស្រីពេញបាទចាញ់បោះបងការប្រកួតបើងាកមកទឹកដីប្រទេសបារាំងវិញបងប្អូននៅបារាំងកីឡាករគុនខ្មែរយើង6រូបបាទគាត់ធ្វើបានល្អច្រើនបើងាកទៅមើលការប្រកួតម៉ារ៉ាតុងបាទឈុតសេរីបន្ទងគូទី1គាត់ប៉ះកីឡាករអ៊ីតាលីបាទគាត់ឈ្នះអ៊ីតាលីកីឡាករអ៊ីតាលីនោះរឹងមែនទែនមកល្អដៃបាទដើរចូលវាយរហូតបាទពេលដែលប្រកាសបន្ទុគឺបាទឈុតសេរីបន្ទងឈ្នះឡើងទៅចាំឃីមូរ៉ាប៉ុន្តែមានបងប្អូនយើងថាការប្រកួតគឺដាក់បន្ទុកមិនសក្រិតអីចឹងទៅឃើញប្រតិកម្មច្រើនមែនទែនពេលដែលបាទខ្ញុំផុសរូបលទ្ធផលនៃការលើកដៃហើយការប្រកួតគឺមានទៅមានមកគុនវ៉ាន់ថងគាត់ព្យាយាមកាត់បាទកាត់ច្រើនហើយបារាំងគាត់ដើរចូលវាយហើយបាទបើសិននិយាយពីការដួលដូចជាវ៉ាន់ថងដួលច្រើនបាទដួលច្រើនតែបើការវាយចូលដូចជាមិនលើសគ្នាបានទេបងប្អូនសម្រាប់វ៉ាន់ថងវិញវ៉ាន់ថងអីសម្រាប់ឃីមូរ៉ាឃើញថាគាត់ធ្វើបានល្អមែនទែនបាទគ្របដំណប់ដៃគូបាទគ្របដំណប់ដៃគូច្រើនសឹងតែគេថាដៃគូតដៃមិនចង់រួចណាបន្តមកគឺឡើងទៅជួបគ្នាបាទវគ្គបន្ទាប់ហើយគូបាទទី3គឺបាទតួនស្រីពីនបាទតួនស្រីពីនជាមួយនឹងបាទកលាការនីបារាំងបាទមែនគូទី3ហើយគូទី4បាទកលាគូទី3គឺបាទបារាំងប៉ះនឹងអ៊ីតាលីបាទគូនឹងអត់ដឹងថាកាលណាឈ្នះទេបងប្អូនបាទគូទី4គឺបាទស្រីពីននឹងកលាការនីបារាំងអាឡេសាន់ដ្រាគឺអាឡេសាន់ដ្រាជាអ្នកឈ្នះតែសម្រាប់ខ្ញុំទៅសារស្រីពីនបាទពេលដែលប្រកួតមិនសមវិញគឺគាត់ធ្វើបានល្អចង្វាក់នៃការប្រកួតទំនងជាបាស្ទើកម្លាំងហើយអាចថាអាវុធរៀងស្រាលដែរហើយបែរអត់សូវចំមុខដោយសារតែគាត់ព្យាយាមវាយពោះមកឃើញព្យាយាមវាយពោះច្រើនហើយព្យាយាមបោះជង្គង់អាឡិចសាន់ដ្រាក៏រឹងខ្ញុំគាត់ថាម្សិលមិញបើសិនជាមិនមែនអាឡិចសាន់ដ្រាប្រហែលជាអាចនឹងសន្លប់បាត់ហើយចូលជង្គង់ណែនមែនទែនបាទការបោះជង្គង់ល្អមែនទែនពីស្រីពីណាការប្រកួតលើកទី1បាទបាត់វិសោតធ្វើអំប៉ុណ្ណេះបាទសរសើរស្រីពីនបងប្អូនចាញ់មែនប៉ុន្តែខ្ញុំគាត់ថាចាញ់មិនដាច់ជាបន្ទុកវាចង់និយាយថាបើសិនលើកដៃស្រីពីនក៏មិនថាមិនដែរអាចថាក៏បានដែរមិនសមមិញមកគូទៀតគឺលនបញ្ញាបាទបញ្ញាក៏ធ្វើបានល្អនៅទឹកទី2ទៅបាទទឹកទី1ឃើញថាប្របាកដែរមានទៅមានមកដូចការនៅវាយខ្មែរដែរបាទប៉ះអូម៉ានេះពីរដងនៅខ្មែរម្ដងកម្មវិធីដូចជា Gainsbury ដូចគ្នាបាទមិន Gainsbury ដូចជា Boost Strong
គឺបាទទឹកមួយអូម៉ាមានកម្លាំងមកបច្ចេកទេសស្អាតតែចុងក្រោយការទាត់សន្ធប់របស់បញ្ញាក៏ធ្វើបានល្អនៅទឹកទី2ចាប់ដើមទៅគឺបាទខាត់គ្រប់ការប្រកួតតែម្ដងហើយបាទមកគូទៀតគឺជាការប្រកួតតារាងខ្សែវត្តបាទគ្រូក្មេងសៀងហៃគឺបាទគាត់ប្រើបច្ចេកទេសដើម្បីឈ្នះកីឡាករអេស្ប៉ាញកម្លាំងមិនសូវមានប៉ុន្តែបច្ចេកទេសល្អបាទយកឈ្នះដៃគូបានកីឡាករអេស្ប៉ាញរឹងបាទដើរចូលវាយបាទឈ្នះត្រឹមបន្ទុគឺបានខ្សែវត្តពិភពគុនខ្មែរមួយខ្សែបន្ទាប់មកគឺដល់គូខេមរ៉ានិងឈុតសេរីបន្ថងជួបគ្នាតែម្ដងបាទមានទៅមានមកបាទខេមរ៉ាបែកបាទខេមរ៉ាបែកបន្ថងជាអ្នកឈ្នះតែការប្រកួតអាចនិយាយបានថា2អ្នកនេះប្រកួតអត់ដែរដាច់ទេគឺមានទៅមានមកហើយបងប្អូនបានមើលការប្រកួតរបស់មិញគាត់ថាអ្នកណាឈ្នះតែការប្រកួតគឺបានលើកដៃឈុតសេរីបន្ថងហើយនិយាយទៅបាទខាណាឈ្នះក៏បានពេលដែលប្រកួតចប់អាខេមរ៉ាមិនទូមនុស្សឲ្យនឹងលទ្ធផលហើយថែមទាំងជូនពរទៅឈុតសេរីបន្ថងទៀតក្នុងនាមជាអ្នកកីឡាហើយជារៀមច្បងបាទនិយាយទៅសរសើរទឹកចិត្តខេមរ៉ាមែនទែនបងប្អូនខ្លះនិយាយទៅខ្ញុំឃើញខមមិនណាឃើញខមមិនច្រើនគាត់ថាអយុធធម៌បាទសម្រាប់ខេមរ៉ាគាត់ថាឈុតសេរីបន្ថងត្រូវធ្លាក់តាំងពីជុំទី1តែយ៉ាងណាការដាក់បន្ទុករបស់ចៅក្រមនៅឯទឹកដីបារាំងយើងក៏អត់ដឹងថាជាចៅក្រមខ្មែរឬក៏ចៅក្រមបរទេសដែរវាអាស្រ័យលើបងប្អូនគិតហើយបើមានអ្នកខ្លះក៏ថាវន្ថងឈ្នះសំមកអញ្ចឹងមានទៅមានមកទេតែគ្រាន់តែភាកច្រើនដែលបងប្អូនថាគឺគិតថាពេលដែលវន្ថងគូទី1គិតថាមិនសំឈ្នះហើយអញ្ចឹងណាអានេះតាមមើលតាមខមមិនទេហើយខ្ញុំក៏អត់ហ៊ានបញ្ចេញយោបល់ឯច្រើនខ្ញុំមិនមែនជាចៅក្រមទេខ្ញុំធ្លាប់ប្រាប់បងប្អូនថាខ្ញុំធ្លាប់និយាយជាមួយចៅក្រមថាខ្ញុំគិតថាគូនេះឈ្នះហើយអញ្ចឹងដែរណាហើយគាត់ប្រាប់ខ្ញុំថាពេលដែលមើលយើងមើលយើងអាចបានគូសទេព្រោះពេលដែលកីឡាករវាយប្រហែលគ្នាអាចបានគូស1 2 3អញ្ចឹងណាដល់ពេលគាត់គូសនៅក្នុងកណ្ដាស់ហើយគាត់បោកចូលគ្នាគឺមើលឃើញខុសពីយើងបាទនេះអ្វីដែលគាត់ប្រាប់ខ្ញុំអញ្ចឹងបាទខ្ញុំក៏ស្របតាមគាត់ដែរព្រោះខ្ញុំអាចបានគូសមែនអញ្ចឹងបាទទទួលយកលទ្ធផលបាទគូចុងក្រោយដែលគិតថាជាគូដែលបាច់ផ្កាភ្លើងហ្មងបាទឈឿនល្វៃជាមួយនឹងអូម៉ាបាទមិនសមនេះមានអូម៉ា3បាទដៃគូឈុតសេរីមន្ថងក៏អូម៉ាដៃគូបញ្ញាក៏អូម៉ាដៃគូឈឿនល្វៃក៏អូម៉ាការប្រកួតរវាងបាទឈឿនល្វៃនិងឈុតសេរីមន្ថងឈុតសេរីមន្ថងឈឿនល្វៃនិងអូម៉ាជាការប្រកួតដែលបងប្អូនទន្ទឹងរង់ចាំគ្រប់គ្នាបាទចុងក្រោយបានត្រឹមតែ2ទឹកដោយសារតែបញ្ហាជង្គង់បាទពេលដែលមិនដឹងថាឈឿនល្វៃគាត់របួសចាស់ឬយ៉ាងណាតែការប្រកួតបាទរបស់ឈឿនល្វៃការពីមិនសមមិញគឺល្អមែនតើបាទជាមួយនឹងអូម៉ាកពស់ប្រហាក់ប្រហែលគ្នារូបរាងប្រហាក់ប្រហែលគ្នាមុខក៏ស្រដៀងគ្នាទៀតឈឿនល្វៃគាត់ព្យាមទាត់ច្រើនបាទនៅទឹកទី1អូម៉ាគាត់វាយកណ្ដាប់ដៃច្រើនឈឿនល្វៃទាត់ក៏ចូលអូម៉ាវាយក៏ត្រូវដូចគ្នាអញ្ចឹងមានថាមានទៅមានមកប៉ុន្តែបាទចាប់ដើមទឹកទី2
ពេលដែលអូម៉ាទាត់មួយជើងខាងឆ្វេងទៅរកជើងខាងឆ្វេងរបស់ជើងល្វៃធ្វើឲ្យជើងល្វៃគាត់បោះបង់ការប្រកួតតែម្ដងបងប្រុសស៊ីធនដ្ឋានគាត់បានប្រកាសថាជើងល្វៃគាត់កលាច់ជង្គង់បាទកលាច់ជង្គង់មានថាជង្គង់ហើយនឹងកលាក់គឺអត់ត្រូវគ្នាអញ្ចឹងណាវារបបចេញពីកលាក់ទៅបាទធ្វើឲ្យបាទគាត់ងើបអត់រួចទេដោយបងប្អូនបានឃើញបាទគាត់កំពុងតែអង្គុយលើរទេះបាទសោកស្ដាយមែនទែនបាទជើងល្វៃទៅប្រកួតនៅឯទឹកដីប្រទេសបារាំងលើកទី1តែនេះជាការប្រកួតនៅទឹកដីក្រៅប្រទេសលើកទី2របស់គាត់បាទលើកទី1គឺនៅឯបាទទីក្រុងហុងកុងគាត់ទទួលបានខ្សែក្បាត់មួយខ្សែហើយលើកទី2នៅទឹកដីប្រទេសបារាំងនេះប្រកួតខ្សែក្បាត់ដែរប៉ុន្តែគឺបាទបោះបង់ការប្រកួតបាទទោះជាយ៉ាងណាបងប្អូនការប្រកួតមួយសល់មិញគឺជាកម្មវិធីគុនខ្មែរហើយអូម៉ាក៏ជាកីឡាករគុនខ្មែរមានន័យថាបាទអ្នកឈ្នះគឺគុនខ្មែរបាទទាំងអស់គាត់ថាការប្រកួតបាទត្រូវរកអ្នកខ្លាំងបាទដូចខ្ញុំធ្លាប់បានលើកឡើងអញ្ចឹងកីឡាករគុនខ្មែរយើងក្នុងគីឡូ60ដែលកំពុងប្រទីនបន្ទងគួរជួបគ្នាណាមួយវ័យ8អ្នកឬក៏វ័យវើជុំយកខ្សែក្រវ៉ាត់អីមួយតែរឿងនេះគឺមិនអាចកើតឡើងទេសម្រាប់ខ្ញុំជឿថាអត់អាចកើតឡើងផងដឹងថាអាខាងណាអាចចាប់គីឡូ68អ្នកឬក៏16អ្នកវាយយកខ្សែក្រវ៉ាត់អីមួយអត់អាសហព័ន្ធគួរតែបើមានលេខរៀងតារាងចំណាត់ថ្នាក់កីឡាករហើយមានរង្វាន់ជាប្រចាំឆ្នាំជូនដល់កីឡាករតើបើមិនចាក់ព័ន្ធក៏បានដែរបើសិនជា Game Spoy គាត់នៅតែឆ្លាញ់គុណខ្មែរហើយលើកស្ទួយគុណខ្មែរ Game Spoy គួរតែមានតារាងចំណាត់ថ្នាក់ធ្វើសម្រាប់កីឡាករដែលប្រកួតនៅក្នុងកម្មវិធី Game Spoy ក៏បានបើសិនជាពិបាកចាប់ពេលខ្លះក៏ពិបាកដែរបាទដោយសារកីឡាករយើងជាប់នៅតាមប៉ុស្តិ៍ផ្សេងផ្សេងទៅពិបាកយកមកវាយអញ្ចឹងបើសិនជាធ្លាប់យកកីឡាករណាហើយធ្វើលីសឲ្យគាត់ប្រវត្តិប្រកួតមិនដែរចាញ់ប្រមាណប្រកួតលើសង្វៀន Gainsbury ឲ្យរង្វាន់អីមួយដល់ធំអីចឹងទៅមិនល្អហ្មងនេះព្រោះ Gainsbury កម្មវិធីដូចច្រើនដែរនៅ Town ក៏មាននៅ Bayon ក៏មាននៅPNN ក៏មានបាទអញ្ចឹងសង្ឃឹមថា Gainsbury នឹងនឹកឃើញបាទជួនរង្វាន់បែបកីឡាករដែរមិនដែរចាញ់ឬក៏អីចឹងទៅបាទរឿងចុងក្រោយបងប្អូនបាទមកសំបញ្ញលោកគ្រូអេក្តៅស្លឹកកជាបាទរឿងគាត់មិនមើលទៅមិនបាទកូនសាសគាត់មិនសំចាញ់គឺអេនរត់បាទប្រកួតនៅលើសង្វៀនកែស្បែកដែរបងប្អូនណាបានមើលមកសំបញ្ញខ្ញុំអត់បានមើលទេចាំមើលទៅមើលវីដេអូហ្នឹងមកសំបញ្ញគាត់ថាវាយប៉ុណ្ណឹងដែរមិនសំចាញ់ហើយមួយទៀតនៅសង្វៀនបញ្យន់ដូចគ្នាមកនិយាយទៅកូនសាសលោកគ្រូអេនៅគាត់ថាគាត់មិនពេញចិត្តគឺនៅលើសង្វៀនបយ័ន12គាត់ថាមួយវាយនៅខេត្តមួយទៀតវាយនៅបំពេញគាត់ឲ្យមើលរូបភាពគឺអាញាកណ្ដាលចាក់ផ្នែកកូនសិស្សគាត់ហើយលទ្ធផលគឺឲ្យកូនសិស្សគាត់ចាញ់អញ្ចឹងបាទចាំមើលថាការប្រតិកម្មរបស់គ្រូលោកគ្រូអេហ្នឹងមានដំណោះស្រាយឲ្យគាត់ដែររីអត់តែខ្ញុំឃើញខមមិនរបស់អ្នកគ្រូសមាលីគាត់ថាគាត់អត់ប៉ឹងអីទេគ្រាន់តែកាមនឹងពេញចិត្តហើយបញ្ចេញនៅលើ Facebook តែប៉ុណ្ណឹងអរគុណច្រើនបងប្អូនដែលបានបាទត្រំស្ដាប់ខ្ញុំបាទនិយាយតាំងពីដើមដល់ចប់បងប្អូនណាដែលបានទស្សនាការប្រគំមកសុំវិញហើយគិតថា
គូណាមិនសមស្របអាចបញ្ចេញយោបល់បានហើយហេតុអីកីឡាករអង្គបាទបើនិយាយពីគូវ៉ាន់ថងពេលដែលបងប្អូនគាត់ថាមិនពេញចិត្តប៉ុន្តែសម្រាប់កីឡាករអ៊ីតាលីពេលដែលលើកដៃគេគាត់ផ្ទះដៃយើងបាទអញ្ចឹងមានថាគាត់ពេញចិត្តនឹងលទ្ធផលនៃការដាក់ពិន្ទុនឹងដែរឬក៏ដោយសារតែគាត់មានចិត្តទលាយឬក៏យ៉ាងណាប៉ុន្តែធម្មតាការប្រកួតខ្សែក្បាត់ដែរមិនគាត់មិនចង់បានណាហើយពេលដែលគាត់ចេញកាយវិការបែបហ្នឹងទៅគឺមានថាគាត់សុខចិត្តទទួលយកលទ្ធផលគាត់ថាការប្រកួតហ្នឹងគឺគាត់សមចាញ់អីចឹងណាតែការគិតខុសគ្នាការមើលឃើញខុសគ្នាហើយដូចខ្ញុំបាននិយាយចឹងអពេលខ្លះបើខ្ញុំបកស្រាយថាខាងណាឈ្នះក៏អាចថាម្ខាងអន់ចិត្តហើយមួយទៀតខ្ញុំក៏មិនជាចៃក្រមហើយមិនដែររៀនច្បាប់តែគ្រាន់តែដូចបងប្អូនដែរគឺមើលទៅតាមអ្វីដែលធ្លាប់មើលឃើញហើយចំណាំចឹងណាតែចំណាំក៏មិនដែរត្រូវដែរព្រោះពេលខ្លះការដាក់បន្ទុកឃើញថាធ្លាប់ឲ្យចឹងឈ្នះថ្ងៃក្រោយមិនមែនឲ្យចឹងឈ្នះផងឲ្យផ្សេងអញ្ចឹងទៅអញ្ចឹងអរគុណច្រើនបងប្អូនថ្ងៃទី27ជួបគ្នាម្ដងទៀតនៅឯប្រទេសបារាំងជាការប្រកួតបាទដល់ធំមួយទៀតប៉ុន្តែការប្រកួតនោះគឺមិនមែនខ្មែរអ្នករៀបចំទេគឺខាងបារាំងអ្នករៀបចំជាកម្មវិធីធំហើយគេអញ្ជើញយើងទៅចូលរួមបាទថ្ងៃនោះដែរក៏មានកីឡាករព្រំសំណាងបាទឈុតស្រីមន្តថងហើយបាទកីឡាករណាទៀតដូចជាបាទលោកអូឡនបញ្ញាបាទបញ្ញាក៏នៅដែរអរគុណច្រើនបងប្អូនដែលបាទទ្រាំស្ដាប់ខ្ញុំនិយាយតាំងពីដើមដល់ចប់ជូនពរបងប្អូនសុខភាពល្អដល់គ្នាជម្រាបលា